សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមវាងវិនធានឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវជាតិលេខ55ពីទីរួមខេត្តពោធិ៍សាត់ទៅកាន់ឃុំថ្មដាស្រុកវិលវែងជាប់ព្រំដែនកម្ពុជាថៃប្រវែងជាង182គីឡូម៉ែត្រនិងបើកការដ្ឋានសាងសង់ផ្លូវជាតិ10សំឡូតវិលវែងអូសោមកោះកុងប្រវែងជាង198គីឡូម៉ែត្រនាព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2020ដែលពិធីនេះបានប្រារព្ធធ្វើនៅបរិវេណសាលាបឋមសិក្សាហ៊ុនសែនប្រម៉ោយឃុំប្រម៉ោយស្រុកវិលវែងខេត្តពោធិ៍សាត់ពិធីដំហល់រឹកនេះបានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវសមាជិកសមាជិកានៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលអភិបាលអភិបាលរងខេត្តពោធិ៍សាត់បាត់ដំបងកោះកុងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ភ្ញៀវជាតិអន្តរជាតិបងប្អូនប្រជាពលរដ្ឋលោកតាលោកយាយលោកគ្រូអ្នកគ្រូនិងក្មួយៗសិស្សានុសិស្សប្រមាណ 12,000 នាក់ឯកឧត្តមសុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនបានជម្រាបជូនថាគម្រោងសាងសង់ផ្លូវជាតិលេខ55មានប្រវែងជាង182គីឡូម៉ែត្រតភ្ជាប់ពីពោធិ៍សាត់វាលវែងថ្មដាជាប់ព្រំដែនកម្ពុជាថៃត្រូវបានសាងសង់ស្របទៅតាមស្តង់ដារផ្លូវថ្នល់កម្រិត3នៃបទដ្ឋានបច្ចេកទេសរបស់សាធារណរដ្ឋប្រជាមានិតចិនមានទទឹងតួផ្លូវ9ម៉ែត្រក្រាលកៅស៊ូពីស្រទាប់ DBHT មានទទឹង8ម៉ែត្រដោយក្នុងនោះសាងសង់លូជ្រុងចំនួន118កន្លែងប្រវែង1575ម៉ែត្រលូមូលចំនួន250កន្លែងប្រវែង3635ម៉ែត្រលូដាក់តាមប្រឡាយសងខាងផ្លូវចំនួន165កន្លែងប្រវែង1061ម៉ែត្រនិងសាងសង់ស្ពានបេតុងចំនួន51កន្លែងប្រវែង2020ម៉ែត្របំពាក់ផ្លាកសញ្ញាចរាចរណ៍គំនូសចរាចរណ៍បង្គោលគីឡូម៉ែត្រនិងបង្គោលសុវត្ថិភាពដោយចំណាយថវិកាប្រមាណជាង132លានដុល្លារអាមេរិកជាហិរញ្ញវត្ថុពីរាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនរួមជាមួយថវិកាបដិភាករបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ការដោះស្រាយផលប៉ះពាល់ការបោះសម្អាតមីនគ្រាប់មីនយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិងពន្ធអាករផ្សេងៗផ្លូវជាតិលេខ55នេះអនុវត្តការសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ចិននិងត្រួតពិនិត្យបច្ចេកទេសសាងសង់ដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅវ៉ាន់អានដោយប្រើប្រាស់រយៈពេលសាងសង់ចំនួន38ខែគិតចាប់ពីខែមីនាឆ្នាំ2015ដល់ខែឧសភាឆ្នាំ2018ដល់ឡៃគម្រោងសាងសង់ផ្លូវជាតិលេខ10មានប្រវែងជាង198គីឡូម៉ែត្រតភ្ជាប់ពីសំឡូតវាលវែងអូសោមរហូតដល់កោះកុងត្រូវសាងសង់ស្របទៅតាមស្តង់ដារផ្លូវថ្នល់កម្រិត3នៃបរិស្ថានមានទទឹងតួផ្លូវ9ម៉ែត្រក្រាលកៅស៊ូពីស្រទាប់ DBHT មានទទឹង8ម៉ែត្រដោយក្នុងនោះសាងសង់លូជ្រុង83កន្លែងប្រវែង1474ម៉ែត្រលូមូល404កន្លែងប្រវែង7290ម៉ែត្រលូដាក់តាមប្រឡាយសងខាងផ្លូវចំនួន134កន្លែងប្រវែង852ម៉ែត្រស្ពានបេតុងចំនួន33កន្លែងប្រវែង2361ម៉ែត្រព្រមទាំងបំពាក់ផ្លាកសញ្ញាគំនូសចរាចរណ៍បង្គោលគីឡូនិងបង្គោលសុវត្ថិភាពដោយចំណាយថវិកាជាង188លានដុល្លារអាមេរិកជាហិរញ្ញវត្ថុពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននិងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាអនុវត្តសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ចិនត្រួតពិនិត្យបច្ចេកទេសសាងសង់ដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅវ៉ាន់អានដោយប្រើប្រាស់រយៈពេល48ខែចាប់ពីខែធ្នូឆ្នាំ2019ដល់ខែធ្នូឆ្នាំ2023
បន្ទាប់ពីអាយដាមវ៉ាងវិនធានឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាដែលបានលើកឡើងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរនោះរួចមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជននៃសាធារណរដ្ឋប្រជាមានិតចិនពិសេសអាយដាមវ៉ាងវិនធានឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំប្រទេសកម្ពុជាដែលបានគាំទ្រនិងសហការផ្តល់ឥណទាននិងជំនួយបច្ចេកទេសជាបន្តបន្ទាប់សម្រាប់ការសាងសង់ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនដែលជាសរសៃឈាមយ៉ាងសំខាន់ក្នុងការចូលរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិនិងវឌ្ឍនភាពសង្គមតាមរយៈនេះសូមថ្លែងអំណរគុណចំពោះក្រសួងសាធារណការនិងដឹកជញ្ជូនស្ថាប័នពាក់ព័ន្ធពិសេសក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាជ្ញាធរដែនដីនិងបងប្អូនប្រជាពលរដ្ឋដែលមានដីធ្លីភូមិឋាននិងផ្ទះសម្បែងស្ថិតនៅជិតការដ្ឋានសាងសង់ផ្លូវជាតិលេខ55និងផ្លូវជាតិលេខ10តែងតែផ្ដល់កិច្ចសហការល្អជំរុញឲ្យការស្ថាបនាដំណើរការទៅបានរលូននិងប្រកបដោយជោគជ័យសម្ដេចតេជោបានថ្លែងបញ្ជាក់ថាផ្លូវទាំងពីរខ្សែនេះពិតជាមានសារៈប្រយោជន៍សំខាន់ណាស់ចាប់ពីពេលនេះទៅថ្ងៃអនាគតបានខ្លាយទៅជាតំបន់សេដ្ឋកិច្ចពីព្រោះយើងមានហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនខ្វាត់ខ្វែងប្រទាក់ក្រឡាដោយរលូនពីទីប្រជុំជនទីក្រុងដល់ទីជនបទជិតឆ្ងាយជាវិស័យអធិភាពរបស់ជាតិហើយនេះតែងតែពុះពីស្វាស្វែងរកប្រភពធនធានពីគ្រប់មជ្ឈដ្ឋានដូចជាប្រជាមានិតចិនជាមិត្តដ៏ល្អសម្រាប់អនុវត្តគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននៅទូទាំងប្រទេសសម្ដេចបានលើកឡើងថាផ្លូវជាតិលេខ55និងផ្លូវជាតិលេខ10គឺជាខ្សែផ្លូវនៃសរសៃឈាមសេដ្ឋកិច្ចជាតិដ៏មានសក្តានុពលរបស់កម្ពុជាដែលនឹងជួយសម្រួលដល់ការតភ្ជាប់ទំនាក់ទំនងគមនាគមន៍រវាងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តកោះកុងក៏ដូចជាការធ្វើសមាហរណកម្មតភ្ជាប់ផ្ទៃក្នុងប្រទេសនិងជាមួយប្រទេសមួយចំនួនក្នុងតំបន់សម្ដៅរួមចំណែកលើកកម្ពស់ប្រសិទ្ធភាពនៃការដោះដូរពាណិជ្ជកម្មវិនិយោគដំណាំកសិផលកសិឧស្សាហកម្មនិងទេសចរបានឆាប់រហ័សនិងចំណាយតិចតាមច្រកព្រំដែនកម្ពុជាថៃនៅថ្មដាខេត្តពោធិ៍សាត់នៅចាំយាមខេត្តកោះកុងនិងកំពង់ផែសមុទ្រទឹកជ្រៅរបស់យើងនៅខេត្តព្រះសីហនុនិងខេត្តកោះកុងតាមរយៈនេះសូមអំពាវនាវដល់ប្រជាពលរដ្ឋអ្នកប្រើប្រាស់ផ្លូវថ្នល់ទាំងអស់មេត្តាគោរពច្បាប់ចរាចរណ៍បើកបរត្រូវមានស្មារតីប្រុងប្រយ័ត្នហើយត្រូវចងចាំថាថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងបង្ការការពារមេរោគ COVID-19 ដោយពាក្យថាការពារប្រសើរជាងព្យាបាលនៅក្នុងឱកាសនេះសម្ដេចបានផ្ដល់ជូនអគារដល់សាលាបឋមសិក្សាហ៊ុនសែន6 3ជាន់ស្មើនឹង18បន្ទប់និងផ្ដល់អគារសិក្សាវិទ្យាល័យ6មួយខ្នង3ជាន់ស្មើនឹង18បន្ទប់ព្រមទាំងទីចាត់ការនិងស្ថាបនាផ្លូវចូលសាលាថែមទៀត